តោះមកមើលពីមុខងារទូទាត់ប្រាក់វិញម្ដងលោកអ្នកក៏អាចធ្វើការត្រួតពិនិត្យរបាយការណ៍ការវិភាគបង់ប្រាក់ប្រចាំខែនិងប្រតិបត្តិការទូទាត់ប្រាក់ដែលមានដូចជាការបង់ដំណុលផ្ទះឬខុនដូការបង់នៅសេវាថែទាំបុរីទឹកភ្លើងជាដើមតែសូមបញ្ជាក់បន្តិចណាទឹកភ្លើងអាចប្រើប្រាស់បានសម្រាប់តែអតិជនខុនដូសិនទេណាអុយដល់ថ្ងៃបង់ប្រាក់បាត់ប៉ុន្តែលោកអ្នកដឹងអត់ថាឥឡូវនេះលោកអ្នកក៏អាចទូទាត់ប្រាក់របស់បរិយាជីវមុងឡែនតាមរយៈជីវមុងបែងអេបកាន់តែងាយស្រួលនិងឆាប់រហ័សទៀតចាំតិចពីបងធ្វើការបងលុយគេសិនខ្លាចគេបន្តបងគ្រាន់តែចុចលើត្រូវបងរួចបន្តទៅបងប្រាក់លោកអ្នកនឹងឃើញផ្ទាំងថ្មីបង្ហាញពីព័ត៌មានលម្អិតនៃការទូទាត់ប្រាក់របស់លោកអ្នកតាមរយៈជីវមុងផេចុចលើចំណាយបន្ទាប់មកចុចលើទូទាត់ជាការស្រេចឃើញអត់បន្ទាប់ពីធ្វើការទូទាត់ប្រាក់ហើយភ្លាមៗទទួលបានសារជាដំណឹងពីជីបមុងឡែនអេបភ្លាមៗថាលោកអ្នកបានធ្វើការទូទាត់ពិតប្រាកដមែនមានជីបមុងឡែនអេបងាយស្រួលអញ្ចឹងជីបមុងឡែនអេបកាន់តែឆ្លាតវៃកាន់តែកក់ក្ដៅ